ខ្ញុំបងប្អូនណាហ្វូលគោរីបបងប្អូនស្លាញ់ឯងឆាតមកណាលោកធូលថ្លៃឲ្យទេហ្វូលគោរីបបនមានតែ5គូទេចាំបងប្អូនចង់បានអាចកម្មងណាឆាតមិញខ្ញុំណា